ការសង្គ្រាមរវាងរុស្ស៊ីនិងអ៊ុក្រែនគឺជាសង្គ្រាមអាមេរិកនិងរុស្ស៊ីដែរទេខណៈដែលអាមេរិកកំណត់ថារុស្ស៊ីប្រព្រឹត្តអุกម្មសង្គ្រាមលើអ៊ុក្រែនស្ថានភាពកាន់តែតានតឹងរវាងអាមេរិកនិងរុស្ស៊ីខណៈដែលអាមេរិកកំណត់ថាលោកពូទីនបានប្រព្រឹត្តអំពើអุกម្មសង្គ្រាមទៅលើអ៊ុក្រែន រដ្ឋមន្ត្រីការបរទេសអាមេរិកលោកអត្ថនីពេញគិនបាននិយាយថាសហរដ្ឋអាមេរិកបានកំណត់ថាកងទ័ពរុស្ស៊ីបានប្រព្រឹត្តអุก ්‍ර េតកម្មសង្គ្រាមនៅក្នុងប្រទេសអ៊ុក្រែនដែលលោកបានបញ្ជាក់ថាការវិដំណ្លៃរបស់រដ្ឋធានីវ៉ាស៊ីនតោនគឺផ្អែកលើព័ត៌មានពីប្រភពសាធារណៈនិង ពីប្រភពមហាជននិងព័ត៌មានសម្ងាត់នៅក្នុងសេចក្តីថ្លែងការណ៍ការបិទថ្ងៃទី23ខែមិនិលម្សិលមិញលោកបានថ្លែងថារបាយការណ៍ដែលគួរឲ្យຕົកចិត្តជាច្រើនអំពីការវាយប្រហារមិនលើកមុខនិងការវាយប្រហារដែលមានចេតនាលើជនស៊ីវិលនៅក្នុងប្រទេសអ៊ុយក្រែនចាប់តាំងពីរុស្ស៊ីឈ្លានពានអ៊ុយក្រែនកាលពីខែមុនលោកបានថ្លែងថាថ្ងៃនេះខ្ញុំអាចប្រកាសបានថា ដោយផ្នែកឬព័រមីននីតិពេលបច្ចុប្បន្នរដ្ឋាភិបាលអាមេរិកបានវិដម្លៃថាសមាជិកនៃកងកម្លាំងរបស់រុស្ស៊ីបានប្រព្រឹត្តអំពើអุกក្រិតកម្មសង្គ្រាមនៅអ៊ុយក្រែនការវិដប្រហាររបស់យើងគឺបង្ហាញទៅលើការពីនិត្យឡើងវិញយ៉ាងប្រុងប្រយ័ត្នពីព័រមីនពីប្រភពមហាជននិងប្រភពចារកម្មជាមួយនឹងអุกក្រិតកម្មនេះតឡការាដែលមានយុទ្ធឋាទីកា លើអូក្រាណីនេះត្រូវទទួលខុសត្រូវបើការកំណត់ទោសព្រមទាំងករណីជាក់លាក់ណាមួយតទៅជាយ៉ាងណារុស្ស៊ីបានបដិសេធថាខ្លួនមិនបានកំណត់គោដៅវិយប្រហារលើជួនស៊ីវិលអ៊ុក្រែននោះទេដែលឡាយតេតទៅទៅនឹងសង្គ្រាមនឹងអ៊ុក្រែនកំពុងតែពុះកញ្ជ្រោលមិនទាន់រកតម្រុយសន្តិភាពនេះបើនិយាយមកមើលលោកវីឡូដូមៀសាលែនស្គីក៏បានអំពាវនាវឲ្យមានបាតកម្ម ជាសកលប្រឆាំងនឹងការឈ្លានពានរបស់លោកពូទីនលោកប្រធានាធិបតីអ៊ុយក្រែនវីឡូដេមៀសាលែនស្គីបានអំពាវនាវឲ្យមានបាតកម្មជាសកលប្រឆាំងនឹងការឈ្លានពានរបស់រុស្ស៊ីដែលលោកលិតឡើងថាទីក្រុងមូស្គូកំពុងព្យាយាមបំផ្លាញសេរីភាពរបស់ប្រជាជននៅទូទាំងពិភពលោកលោកបានថ្លែងនៅក្នុងវីដេអូជាភាសាអង់គ្លេសថា ខ្ញុំសូមស្នើឲ្យអ្នកប្រជាឆាំងនិងសង្គ្រាមចាប់ពីថ្ងៃទី24ខែមិនិនាពិតប្រកាសណាស់គឺមួយខែបន្ទាប់ពីការឈ្លានពានរបស់រុស្ស៊ីចាប់ពីថ្ងៃនេះនិងថ្ងៃបន្ទាប់ទៀតបង្ហាញជំហររបស់អ្នកមកពីការិយាល័យរបស់អ្នកមកពីផ្ទះមកពីសាលារៀននិងមកពីសាកលវិទ្យាល័យព្រោះថានេះគឺក្នុងនាមជាសន្តិភាព mock ជាមួយនឹងនិមិត្តរូបរបស់អេក្រានដើម្បីគាំទ្រដល់អេក្រានគាំទ្រដល់សេរីភាពគាំទ្រដល់ជីវិត mock កាន់ទីលានប្រជាធិបតេយ្យរបស់អ្នកឬតាមផ្លូវរបស់អ្នកចូលធ្វើឲ្យខ្លួនរបស់អ្នកត្រូវគេមើលឃើញនឹងបានលឺអំពីការចងបានសេរីភាពរបស់អ្នក សូមរំលឹកថាក្តីត្រឹមថ្ងៃទី24ខែមីនីនេះគឺជាខួបគម្រប់មួយខែនៃការឈ្លានពានរបស់រុស្ស៊ីមកលើប្រទេសអ៊ុយក្រែនចាប់តាំងពីមានការផ្ទុះសង្គ្រាមមកជនស៊ីវិលជាង700អ្នកហើយត្រូវបានសម្ຫຼັບខណៈ3.500អ្នកទៀតបានភៀសខ្លួនចេញពីការវាយប្រហាររបស់រុស្ស៊ីចំពោះអត្ថបទព័ត៌មាននេះសូមចាប់តាមបន្តជួបគ្នាលើវីដេអូក្រាកៗទៀតសូមអរគុណសូមគោរពលា